បាទសួស្តីពុកម៉ែបងប្អូនសួស្តីវិលមកជួប admin ទៀតហើយសម្រាប់តម្រុយឆាបយុទ្ធគៀកម៉ោងលេខគៀកម៉ោងបងប្អូនថ្ងៃទី5ខែ4ឆ្នាំ2026បងប្អូនពុកម៉ែបងប្អូនសម័យបងអាចចេញស្រវ៉ាន់តាបងប្អូនមានបងប្អូនបានឆងស្លាំងអឺក្នុងស្រវ៉ាត់បើបានសងស្មានក្នុងស្រវ៉ាត់ចំបងអាបងប្អូនណែពុកម៉ែបងប្អូនអញ្ចឹងមុននឹងឈានចូលទៅដល់តម្រុយថ្ងៃថ្មីយើងមក review តម្រុយថ្ងៃសាមញ្ញម្ដងបងប្អូនពុកម៉ែបងប្អូន admin អឺសូមពឹងតែពុកម៉ែបងប្អូនកុំភ្លេចជួយចុចជាវ channel admin អ្នកមួយផងហើយពុកម៉ែបងប្អូនដែលបានកំពុងតែទស្សនាវីដេអូរបស់ admin នេះកុំភ្លេចជួយចុចមេដៃឲ្យ admin មួយផងចុចក្នុងវីដេអូហ្នឹងពុកម៉ែបងប្អូនឬក៏ពុកម៉ែបងប្អូនដែលទៅទៅចូលមកក្រោយក្រោយអឺអត់តាមបានចុចជាវ channel admin ទេកុំភ្លេចចុចជាវឲ្យអ្នកមួយផងពុកម៉ែបងប្អូនតើពុកម៉ែបងប្អូនកិនចឹងទៅ review តម្រុយថ្ងៃសាមញ្ញដល់គ្នាជួយ admin ពុកម៉ែបងប្អូនសម័យបោះអាចេញស្រូវវ៉ាន់តាពុកម៉ែបងប្អូន admin ហើយមានដាក់តាឃ្លុំ10ឃ្លុំ5ពុកម៉ែបងប្អូនអត់បាននឹកឃើញទៅដល់នឹកឃើញទៅដល់ស្រូស្រូវវ៉ាន់តាបាននឹកឃើញហើយបីលេខរបស់បោះអាចេញ4 6 9ពុកម៉ែបងប្អូន admin ណាបីលេខរបស់ admin ដើម្បី15 3 45អត់ត្រូវពុកម៉ែបងប្អូនស្លាយពុកម៉ែបងប្អូន អឺបហោបហោនឹងបអាចចេញ27បងប្អូនចេញ27ហើយបីលេខរបស់បហោបអាចចេញ412អមានដាក់485បាត់ប្រាញ់ពីលេខក៏ត្រូវដែររបស់ admin តើពុំមកគាត់ចឹងយើងមកបើមើលអស់ birthday ម៉ោង4ទៀតអូពុំមកចេញ69ទៀតពុំមកស្មានចេញ69ប៉ុឥឡូវមកចេញ69ប៉ុបែវិញ អឺអត់ទៅណាសោះស្នោដេកលេខដែរតែអត់មានថារត់ទៅណាទៅណីសោះតើបងប្អូនចឹងចេញ69អាចមានទងហៅអត់មានអត់បានដាក់ទេបងប្អូននឹកស្មានថាវាចេញទៀតដល់អញ្ចឹងដល់ពេលអញ្ចឹងទៅអត់បានដាក់ស្លាញ់ដែរស្លាញ់69អាំនឹងប្រហែលថ្ងៃជាប់ហើយបងប្អូនដែលឃើញតម្រុយរបស់ admin ដាក់ប្រហែលថ្ងៃ admin អត់ឲ្យចោលទេ69ដល់ពេលចោលចេញមកដល់បងប្អូនសម័យចាំសម័យថ្ងៃហើយចោលថ្ងៃនេះទៀតសម័យនឹកឃើញថា អឺវាចេញហើយ69ដល់ពេលអញ្ចឹងអឺអឺអត់ដាក់ទៀតទេព្រោះត្រៀមដែរណាចេញដដែលដដែលណាដល់ពេលឥឡូវចេញតាមវិញណែបងប្អូនបីលេខរបស់អូបីចេញ291បីលេខក៏អត់ត្រូវដែរ291បងប្អូនបោះសេចេញ91បងប្អូនអែមានដាក់81ខុសមកខ្ទង់ស្ដាយ81ហើយបីលេខរបស់បោះសេចេញ692 692អត់ទៅ បោះដេចេញ61បងប្អូនឲ្យមានដាក់51អត់ចូលទៀតខុសមកមកលេខមកលេខជាតិទីទីណៃបងប្អូនបីលេខបីលេខរបស់បោះដេចេញ9 29អត់ត្រូវបងប្អូនបងប្អូនក៏ភ្លេចចិត្តមេដៃនៅក្នុងវីដេអូឲ្យមានអ្នកមួយបងប្អូនខ្ញុំបើអញមានហ្នឹងជាតិជាតិអា ពីលេខជាតិជាតិក៏ស្ដាយបងប្អូនអញ្ចឹងណាតើបងប្អូនយើងអឺមក review អាម៉ោង6ល្ងាចលេងដល់ម៉ោង6ល្ងាចចេញ59បងប្អូនបងអាចេញ59 48 40គាត់41អូធ្វើអូសង្ស័យត្រូវបោះលេខបងប្អូនណាអត់ឃើញអត់ចូលទេបានមានដាក់54បងប្អូនវាចេញ59ឆ្ងាយឃ្លុំ5បានចូលឃ្លុំ5បងប្អូនបងប្អូនយកតែផ្សំសណានឃ្លុំ5ចូលហើយបីលេខចេញ5 6 6បងប្អូន5 6 6អែមានដាក់5 18 5 48ឆ្ងាយហើយមកបីលេខមកក្នុងទីចេញ049បងប្អូន049អត់ចូលទេ7 27 7 26ចូលដល់បងប្អូនយើងមកទីតាន់បោះបីអបេសេពេលនេះបងប្អូនចេញ29អូបែចេញ29អត់មានទេអត់ត្រូវទេ29 7 37 7 37ក៏ចូលឡើងហើយអឺ37 37ក្នុង30អត់មានទៀតបងប្អូនអើយ30អត់ចូលទេប៉ុន្តែចូលនៅក្នុងក្រុម ចូលចូលតម្លៃក្នុងក្រុមពួកបងប្អូនមើលសិបងប្អូននៅក្នុងក្រុម Telegram របស់ admin ណា ណាណាត្រូវហើយដោយសារអឺក្នុងក្រុមអឺបោះតម្រុយមួយទៀតហើយអឺបោះដែលចាញ់27បងប្អូន27សាចូលឡាជាតែម៉ោង6បានចូលឃ្លុំបងប្អូនម៉ោង4បានចូលជាជាខំតែតិចនេះហើយបងប្អូនបងប្អូនណែកំពុងតែទស្សនាវីដេអូរបស់ admin ក៏ភ្លេចចុចមេដៃហើយ admin អ្នកមួយផងបងប្អូនចាំតម្រុយរបស់ admin បានមកឆាមកឆាបងប្អូនអើយត្រូវអញ្ចឹងថាបងប្អូនយើងមកមើលថ្ងៃថ្មីថ្ងៃទី5ខែ4ឆ្នាំ2026បងប្អូនអញ្ចឹងសង្ឃឹមថាលើកនេះពីរលេខក៏ចូលដល់បីលេខក៏ចូលដែរដោយសារពួកបងប្អូនដូចជាពីរថ្ងៃហើយតាក់ត្រូវរបស់ admin បានតាមជាតិបានតាមមកចូលមកឃ្លុំពួកបងប្អូនបានចូលត្រាំដូចមកស្រីមុនស្រីមុនចូលត្រាំចាំចាំល្អអញ្ចឹងបើសម្រាប់ថ្ងៃទី5ខែ4ឆ្នាំ2026 admin ដាក់39 15 13 89បងប្អូន89អញ្ចឹងអឺបីលេខ admin ដាក់2 39 369ហើយលេខឃ្លុំ admin ឃ្លុំ8និងលេខឃ្លុំ30ចឹងពុកម៉ែបងប្អូនកុំភ្លេចយកទៅផ្សងសំណាងតម្រុយរបស់ admin ណាបើในហ្នឹងដឹងថាពិសេសហើយដឹង admin ដឹងថាពិសេស admin ទៅនេះហ្មងចឹងបងប្អូនឯងយកទៅផ្សងសំណាងដើម្បីកុំកុំសាមលេងនឹងពុកម៉ែបងប្អូនចឹង admin ក៏សូមឲ្យពុកម៉ែបងប្អូនដែលកំពុងតែទស្សនាតម្រុយរបស់ admin ក៏ពិតចុចមេអៃចុចជាវ channel admin អ្នកមួយផងមកហើយសារឥឡូវធ្លាក់ពុកម៉ែបងប្អូនឲ្យឃើញពុកម៉ែបងប្អូនចុចមេដៃទៀតល្មុនមកវីដេអូនេះក៏បាន100មេដៃ200មេដៃឥឡូវអត់មានសាពុកម៉ែបងប្អូនចឹងបាន admin សូមពុកម៉ែបងប្អូនដល់ហើយនឹងទៀតនឹងភ្លេចបានទស្សនាឲ្យចុចមេដៃឲ្យ admin អ្នកមួយផងហើយពុកម៉ែបងប្អូនណាទៅទៅចូលមកក្រោយក្រោយអត់បានតាមតែជាវជាជាវ channel admin អ្នកមួយផងមកដើម្បីតាមតាមទៅចាំថ្ងៃចឹងណាពុកបងប្អូនចឹងក៏សូមជូនពរពុកបងប្អូនដែលយកតម្រុយរបស់ admin ទៅផ្សងសំឡាងសូមមកត្រាស់សូមឲ្យហែកហែកពុកបងប្អូនចឹងអឺសម្រាប់តម្រុយឆ្លាប់យួនប្រចាំថ្ងៃរបស់ admin ថ្ងៃទី5ខែ4ឆ្នាំ2026កាលាទីនឆាប់ហើយហើយបងប្អូន admin សូមធ្វើការជំរាបលា bye bye.